សួស្តីបងប្អូនទាំងអស់គ្នាតោះរៀនសរសេរអក្សរចអក្សរចអក្សរចចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5ចលនាទី6អក្សរចបាទឥឡូវបងប្អូនបានស្គាល់ពីរបៀបសរសេរអក្សរចហើយហើយបងប្អូនប្រកែកមែនទែនអាចសរសេរអក្សរចឥឡូវនេះយើងនឹងសរសេរអក្សរចម្ដងទៀតជាមួយគ្នាចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5ចលនាទី6អក្សរចបងប្អូនប្រកែកមែនទែនអញ្ចឹងថ្ងៃនេះបងប្អូនបានចេះសរសេរអក្សរចកុំភ្លេចណាយើងនឹងរៀនអក្សរផ្សេងទៀតជាមួយគ្នា